សូមលោកអ្នកនាងចុច like និងចុច subscribe ដើម្បីបានទទួលព័ត៌មានថ្មីៗទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលានឹងដើម្បីស្ដារសេដ្ឋកិច្ចជាតិជាពិសេសតកតងទាំងវិស័យទេសចរនិងវិស័យកាត់ដេរមួយចំនួនផងតើវិធានការទាំងនោះនឹងមានប្រសិទ្ធភាពបែបណានេះពេលបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ផ្ទាល់តែម្ដងជាមួយនឹងអ្នកតាមដាននយោបាយនិងសង្គមនៅប្រទេសកម្ពុជាគឺលោកបណ្ឌិតមាសនេះហើយនៅក្នុងកិច្ចប្រជុំព្រឹកមិញនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានរិះគន់លោកបណ្ឌិតមាសនេះមួយចំនួនផងដែរហើយខ្ញុំបាទក៏នឹងសាកសួរលោកបណ្ឌិតមាសនេះចង់បានទស្សនៈយោបល់របស់លោកជុំវិញការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបាទដោយលោកនាយនាងបានជ្រាបហើយរដ្ឋាភិបាលភ្នំពេញបានសម្រេចផ្អាកការយកពន្ធអាជីវកម្មលើសន្តាគារផ្ទះសំណាក់រយៈពេល4ខែនិងមិនយកពន្ធចំពោះរោងចក្រដែលរងផលប៉ះពាល់ពីការខ្វះវត្ថុធាតុដើមនិងបញ្ហា EBA ពី6ខែទៅ1ឆ្នាំបាទទន្ទឹមនឹងនោះកម្មកររោងចក្រនឹងទទួលបានប្រាក់ឈ្នួល 60% រយៈពេល6ខែខណៈអ្នកជំនាញថាវិធានការទាំងនេះធ្វើឲ្យបាត់ប្រយោជន៍ជាតិនិងមិនមាននិរន្តរភាពយូរអង្វែងបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះលោកហ៊ុនសែនថាវិធានការទាំងនេះដើម្បីជួយទប់ទល់នឹងការវិវត្តសេដ្ឋកិច្ចកម្ពុជាដែលរងការប៉ះពាល់ពីវិបត្តិជំងឺផ្លូវដង្ហើមថ្មី COVID-19 ខណៈប្រទេសនៅក្នុងពិភពលោកផ្សេងទៀតក៏ជួបប្រទះវិបត្តិភ្ញៀវទេសចរធ្លាក់ចុះដូចគ្នាលោកហ៊ុនសែនថ្លែងនៅក្នុងសន្និសីទកាសែតនៅទីស្តីការគណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី24ខែកុម្ភៈដោយអះអាងថាភ្ញៀវទេសចរបានធ្លាក់ចុះយ៉ាងគំហុកនៅក្នុងខែកុម្ភៈគឺចុះជាងពាក់កណ្ដាលក្នុងនោះភ្ញៀវទេសចរចិនបានធ្លាក់ចុះស្ទើរ 100% ហើយខេត្តសៀមរាបបានរងផលប៉ះពាល់ខ្លាំងជាងគេលោកហ៊ុនសែនថាដើម្បីទប់ស្កាត់បញ្ហានេះរដ្ឋាភិបាលសម្រេចថានឹងបញ្ចេញកញ្ចប់ថវិកាជាតិជួយដល់សហគ្រាសធុនតូចនិងមធ្យមក្នុងវិស័យទេសចរដែលក្នុងនោះសន្តិការនិងផ្ទះសំណាក់នឹងត្រូវផ្អាកយកពន្ធ4ខែគិតចាប់ពីខែកុម្ភៈដល់ខែឧសភាដោយរដ្ឋាភិបាលជាអ្នកបង់ពន្ធជំនួសការលើកលែងពន្ធនៅទីនេះគឺមានន័យថារដ្ឋទទួលបង់ពន្ធជំនួសព្រោះយើងធ្លាប់បានបង់ពន្ធហើយយើងមិនអាចហៅពាក្យថាលើកលែងតែនៅទីនេះដើម្បីងាយស្នាប់តែប៉ុណ្ណោះគឺប្រើពាក្យលើកលែងនៃការបង់ពន្ធប៉ុន្តែធាតុពិតរបស់វាគឺរដ្ឋបង់ពន្ធជំនួសរដ្ឋបង់ពន្ធជំនួសអ្វីដែលយើងធ្វើនៅពេលនេះមិនគ្រប់ដណ្ដប់ទូទៅនោះទេអ្វីដែលសំខាន់គឺយើងធ្វើនៅក្នុងខេត្តសៀមរាបដែលជាខេត្តមួយភ្ញៀវទេសចរបរទេសធ្លាប់មកកាន់ទីនោះប៉ុន្តែឥឡូវនេះភ្ញៀវទេសចរមកកាន់ទីនោះគឺធ្លាក់ដល់កម្រិតមួយយ៉ាងខ្លាំងលោកហ៊ុនសែនក៏បានបញ្ជាឲ្យមន្ត្រីរដ្ឋាភិបាលកាត់បន្ថយការធ្វើដំណើរទៅប្រជុំនៅក្រៅប្រទេសនិងជំរុញឲ្យពលរដ្ឋកាត់បន្ថយការដើរកំសាន្តនៅក្រៅប្រទេសហើយងាកមកកំសាន្តនិងបង្កើតកិច្ចប្រជុំក្នុងស្រុករួមទាំងជំរុញឲ្យបង្កើតព្រឹត្តិការណ៍វប្បធម៌ដើម្បីទាក់ទាញទេសចរសម្រាប់ខេត្តសៀមរាបជាដើមប្រធានសហព័ន្ធសហជីពកម្មករនយោជិតវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមុំរិទ្ធីយល់ថាការជួយទ្រទ្រង់អ្នកវិនិយោគសន្តិការនិងផ្ទះសំណាក់កុំឲ្យខ្សែធនដើម្បីរក្សាការងារដល់កម្មករនៅក្នុងវិស័យទេសចរគឺជាការប្រសើរប៉ុន្តែយុទ្ធសាស្ត្រនេះគ្មាននិរន្តរភាពហើយបាត់បង់ប្រយោជន៍ជាតិលោកថាការបញ្ចេញថវិកាជាតិជួយបង្ពន់ចំនួនសន្តិការផ្ទះសំណាក់នេះប្រើបានតែរយៈពេលខ្លីនិងជួយបានតែមួយផ្នែកតូចសម្រាប់វិស័យទេសចរអ្នកជំនាញទេសចររូបនេះថាដើម្បីជួយដល់កម្មករនិងវិស័យទេសចររដ្ឋាភិបាលគួរគិតគូរពីវិធីសាស្ត្រកែលម្អកំសោយនៅក្នុងវិស័យទេសចរបង្កើនការផ្សព្វផ្សាយដែលមានប្រសិទ្ធភាពនិងចរចាយក EBA 20% មកវិញទើបជាការប្រសើរដល់វិស័យនេះលោកមុំរិទ្ធីយល់ថាការជំរុញឲ្យភ្ញៀវទេសចរជាតិងាកមកកំសាន្តនៅក្នុងស្រុកវិញនឹងពិបាកធ្វើបានហើយអាចជួយដល់វិស័យទេសចរបានតិចតួចប៉ុណ្ណោះលោកថាអ្វីដែលសំខាន់គឺភ្ញៀវទេសចរអន្តរជាតិដែលនាំលុយច្រើនមកចាយនៅកម្ពុជាអញ្ចឹងអាចទៅសារបែបហ្នឹងយើងក៏បានមកគ្រាខ្លីទេយើងក៏អាចយកទៅប្រើរយៈពេលវែងបានទេហើយរយៈពេលហ្នឹងក៏ជួយបានជួយបានផ្នែកតូចខ្លះទេមិនអាចជួយបានទាំងស្រុងទេអញ្ចឹងណាអញ្ចឹងសំណួរសួរថាផុត4ខែហ្នឹងតើពួកគាត់នឹងធ្វើអីពួកគាត់រស់បន្តយ៉ាងម៉េចក្នុងដំណោះហ្នឹងក្រៅពីវិស័យទេសចរដែលរងការប៉ះពាល់ដោយសារតែជំងឺ COVID-19 លោកហ៊ុនសែនអះអាងថាវិស័យកាត់ដេរក៏រងផលប៉ះពាល់ដែរដោយសារតែការមិនអាចនាំចូលវត្ថុធាតុដើមបាននឹងការដោះហូតប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ដែលមានតម្លៃជាង100លានដុល្លារអាមេរិកលោកហ៊ុនសែនថាវិស័យនេះរដ្ឋាភិបាលនឹងបញ្ចេញកញ្ចប់ថវិកាជាតិជួយដល់ភាគីពាក់ព័ន្ធដែររដ្ឋាភិបាលនឹងលើកលែងការយកពន្ធចំពោះរោងចក្រខ្វះវត្ថុធាតុដើមនិងរោងចក្ររងផលប៉ះពាល់ពី EBA ចំនួនពី6ខែទៅ1ឆ្នាំហើយម្ចាស់រោងចក្រនឹងលើកលែងការបង់ប្រាក់ចូលបេឡាជាតិរបបសន្តិសុខសង្គមក្នុងអំឡុងពេលរោងចក្រផ្ជួសអាជីវកម្ម
ប៉ុន្តែម្ចាស់រោងចក្រមានកាតព្វកិច្ចបង់ប្រាក់ឈ្នួលឲ្យកម្មករ 40% នៃប្រាក់ឈ្នួលគោលអបអបរមារយៈពេល6ខែឯរដ្ឋាភិបាលនឹងបន្ថែម 20% ទៀតដែលធ្វើឲ្យកម្មកររងការផ្ជួការងារនោះទទួលបានប្រាក់ឈ្នួលប្រហែល$120អាមេរិករយៈពេល6ខែដើម្បីទទួលការបណ្ដុះបណ្ដាលវិជ្ជាជីវៈបន្ថែមនៅក្នុងពេលរកការងារថ្មីលោកហ៊ុនសែនអះអាងថារដ្ឋាភិបាលលោកបានត្រៀមទប់ទល់នឹងការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ដល់ទៅ 100% កុំថាឡើយត្រឹម 20% ក៏ប៉ុន្តែលោកបានបង្ហាបឲ្យកម្មករដែលរងការផ្ជួការងារនោះឲ្យត្រៀមរកការងារថ្មីធ្វើនៅក្រៅវិស័យកាត់ដេរប៉ុន្តែក្នុងរយៈពេល6ខែនេះក្មួយៗត្រូវទទួលបាននូវការបណ្ដុះបណ្ដាលរយៈពេល4ខែដោយទទួលបានបៀវត្ស$120ហើយ2ខែផ្សេងទៀតស្មើនឹង$240គឺសម្រាប់ក្មួយៗចាយវាយនៅមុនពេលដែលក្មួយៗរកការងារទូទៅចំណុចនេះគេអាចឃើញហើយថាកម្ពុជាបានបំរុងទុកថានឹងមិនមានការវិលត្រឡប់នៃ EBA ដែល EU បានព្រួនោះទេសូមបញ្ជាក់ជូនចំពោះប្រជាពលរដ្ឋកម្ពុជានិងអ្នកនយោបាយកម្ពុជាឲ្យបានជឿថាកម្ពុជានឹងមិនស្នើសុំត្រឡប់មកវិញនៅ EBA 20% នោះទេនេះជាការឆ្លើយតបបញ្ជាក់យ៉ាងច្បាស់ហើយសុំគុំមកធ្វើចលនាអ្វីតទៅសោះអនុប្រធានសហព័ន្ធសហជីពសេរីកម្មករនៃប្រជាណាចក្រកម្ពុជាលោកម៉ាន់សិង្ហយល់ថាជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលគឺត្រូវមានកាតព្វកិច្ចជួយដល់កម្មករនិងម្ចាស់រោងចក្រក្នុងពេលមានវិបត្តិប៉ុន្តែលោកបារម្ភថាកម្មករបាត់បង់ប្រយោជន៍ច្រើនខណៈថៅកែរោងចក្រទទួលបានការអនុគ្រោះនិងជួយជ្រោមជ្រែងច្រើនលោកថាបានបសសជាប្រយោជន៍សង្គមរបស់កម្មករនិងបាត់បង់សុពលភាពនៅពេលផ្អាកការបង់វិភាគទានរយៈពេល6ខែចំណែកការចូលរួមជួយរបស់រដ្ឋាភិបាលត្រឹម 20% សម្រាប់ប្រាក់ឈ្នួលនៅមានកម្រិតតិចតួចដែលធ្វើឲ្យជីវភាពកម្មករស្ថិតនៅក្នុងស្ថានភាពលំបាកខណៈកម្មករច្រើនលើសលប់ជាប់កុនជំពាក់ប្រាក់ធានាគារគ្រប់គ្នាលោកបានសង្ហាយល់ថាវិធីនៃការជួយរបស់រដ្ឋាភិបាលនេះមិនអាចមាននិរន្តរភាពទេគណៈគ្មានភាពច្បាស់លាស់ថាវិស័យការងារនឹងអាចវិលមកដូចដើមវិញនៅពេលណានោះលោកជំរុញរដ្ឋាភិបាលជួយបន្ថែមប្រាក់ឈ្នួលដល់កម្មករឱ្យបានច្រើនជាងនេះទៀតយ៉ាងហោចណាស់ដល់កម្រិតគៀកនិងប្រាក់ឈ្នួលគោលទើបអាចធ្វើឱ្យកម្មករទប់ទល់ជីវភាពរយៈពេលផ្ជួសការងារនោះបានស្នើទៅរដ្ឋាភិបាលជួយពិនិត្យឡើងវិញទាក់ទងទៅរឿងការដែលផ្ដល់ប្រាក់ខែ 60% ទៅឲ្យបងប្អូនកម្មករនិយោជិតនោះខ្ញុំថាគួរតែផ្ដល់ច្រើនជាងនឹងទៅទៀតពីព្រោះឃើញថាក្រុមហ៊ុនផ្ដល់ 40% អាចទៅរដ្ឋាភិបាលត្រូវជួយផ្ដល់ 40% ដូចគ្នាទៅពីព្រោះបងប្អូនកម្មករនឹងជួបបញ្ហាទាក់ទងនៅរឿងបំណុលបាទទោះបីជាលោកហ៊ុនសែនចេញមុខប្រកាសបញ្ចេញកញ្ចប់ថវិកាជាតិជួយដល់វិស័យទេសចរនិងវិស័យកាត់ដេរដោយសារវិបត្តិជំងឺ COVID-19 និង EBAតែក្រសួងជំនាញទាំងពីរនៅមិនទាន់បង្ហាញរបាយការណ៍ថាសហគ្រាសនៅក្នុងវិស័យទេសចរសហគ្រាសនៅក្នុងវិស័យកាត់ដេរនិងកម្មករចំនួនប្រមាណកំពុងរងផលប៉ះពាល់ទេមកដល់ពេលនេះយ៉ាងហោចណាស់ក៏មានសន្តាគារធំចំនួន2គឺសន្តាគារ The Great Duke អតីតសន្តាគារ Intercon នៅរាជធានីភ្នំពេញនិងសន្តាគារអប្សរាអង្គរនៅក្នុងខេត្តសៀមរាបបានបិទទ្វារដោយសារតែខ្សែធននិងជួសជុលថ្មីក្រសួងទេសចរអះអាងថាការមិនដំណើរការនៃសន្តាគារទាំងពីរនេះមិនមែនដោយសារតែវិបត្តិជំងឺ COVID-19 ឬក៏ EBA នោះឡើយចំណែករោងចក្រខ្លះក៏បានជួបដំណឹងពីការផ្ជួសការងាររបស់កម្មកររយៈពេលខ្លីរួចហើយដែរចាត់ទាំងកម្មករសហជីពនិងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាសុទ្ធតែបារម្ភថាការដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% នឹងបណ្ដាលឲ្យកម្មកររាប់ម៉ឺននាក់បាត់បង់ការងារគ្រប់ភាគីសុទ្ធតែសំណូមពររដ្ឋាភិបាលកម្ពុជានិងគណៈកម្មការអឺរ៉ុបឲ្យពិចារណាក្នុងការស្ដារប្រព័ន្ធអនុគ្រោះពន្ធ EBA ឲ្យបានទាំងស្រុងមកកម្ពុជាវិញដើម្បីលើកស្ទួយជីវភាពពលរដ្ឋខ្មែរឲ្យចាក់ផុតពីភាពក្រីក្រប៉ុន្តែសម្រាប់មេដឹកនាំរបបក្រុងភ្នំពេញប្រមានឲ្យបញ្ឈប់ធ្វើចលនាទាមទារនេះចាននាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីនៅព្រឹកមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅវិមានសន្តិភាពលោកបានឡើងថ្លែងសារអស់រយៈពេល7.5 ម៉ោងហើយនៅក្នុងសារនយោបាយដ៏វែងដែលលោកថ្លែងតែឯងនោះលោកបានបញ្ចេញសូរស័ព្ទជាច្រើនហើយជាពិសេសលោកបាននិយាយជំនួសមុខតុលាការថាលោកនឹងបន្តកាត់ក្តីរឿងរ៉ាវលោកកឹមសុខាដែលលោកសម្រេចមុនតុលាការថាជាជនក្បត់ជាតិនោះយកទៅថ្លែងនេះជូនសារជាក់លាក់ច្បាស់លាស់ថាកម្ពុជាមិនថយក្រោយលើការកាត់ក្តីចំពោះជនក្បត់ជាតិឬអ្នកដែលទទួលនៅតន្តកម្មទេអ្នកឯងត្រូវតែច្បាស់អ្វីដែលអ្នកឯងបានធ្វើអ្នកឯងត្រូវចាំអ្នកឯងយកថ្ងៃទី20
បាទក្រៅតែអំពីនយោបាយប៉ះពាល់ដល់ស្ថានភាពនយោបាយជាពិសេសការចងកំហឹងហើយនឹងបន្តកាត់ក្តីលោកកឹមសុខាដែលលោកហ៊ុនសែនចោទថាជាជនក្បត់ជាតិមុនការសម្រេចក្តីពីតុលាការនោះលោកក៏បាននិយាយរិះគន់ដល់អ្នកវិភាគនយោបាយនិងសង្គមគឺលោកបណ្ឌិតមាសនេះដែលបន្តិចទៀតនេះយើងនឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយលោកបណ្ឌិតមាសនេះតែម្ដងក្រៅពីនោះដោយលោកអ្នកនាងបានជ្រាបអំពីសេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីអំបញ្ញមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ដាក់វិធានការមួយចំនួនដែរដើម្បីស្ដារវិស័យទេសចរមានការមិនយកពន្ធដារទៅលើការងារទាំងឡាយណាវិស័យទាំងឡាយណាតាក់ទងនឹងទេសចរនៅសៀមរាបជាដើមមានការជួយបន្ថែមប្រាក់ខែដល់កម្មករនិយោជិតដែលបាត់បង់កម្មករដែលបាត់បង់ការងារនៅពេលដែល EBA គេកាត់ 20% នោះហើយនៅពេលដែលមានរោងចក្រមួយចំនួនត្រូវការបិទទ្វារដែលហេតុថាមិនមានវត្ថុធាតុដើមមកពីប្រទេសចិននោះជាដើមតើវិធានការទាំងប៉ុន្មាននេះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចសម្រេចទៅបានឬទេនេះពេលបន្តិចទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងអ្នកតាមដានវិភាគស្ថានភាពសង្គមគឺលោកបណ្ឌិតមាសនេះតែម្ដងសូមអញ្ជើញនៅនាងរងចាំតាមដានស្ដាប់នេះពេលបន្តិចទៀតនេះបាទមុននឹងមានបទសម្ភាសយើងខ្ញុំមានសេចក្តីរាយការណ៍មួយតាក់ទងទៅនឹងបុគ្គលិកសន្តាគារ Great Duke នៅភ្នំពេញសន្តាគារ Great Duke នេះពីមុនមកធ្លាប់គេស្គាល់ឈ្មោះថាជាសន្តាគារ Intercontinental បុគ្គលិកសន្តាគារនោះបានសម្រេចគ្នាថានឹងមិនតវ៉ាជាថ្មីនោះឡើយដោយរងចាំការបើកប្រាក់សំណងការងារពីថៅកែជាមុនសិនប្រធានសហព័ន្ធសហជីពកម្មករនិយោជិតវិស័យទេសចរកម្ពុជាលោកទូចកសលប្រាប់អាស៊ីសេរីនៅថ្ងៃទី24កុម្ភៈនេះថាក្រមប្រឹក្សាអាជ្ញាកណ្ដាលទុកពេល8ថ្ងៃឲ្យភាគីទំនាស់គិតពិចារណាឬទំនាស់នឹងការឬជំទាស់នឹងការសម្រេចនេះប្រសិនបើមិនមានការជំទាស់ណាមួយទេនោះភាគីថៅកែត្រូវគិតគូរផ្ដល់សំណងដល់បុគ្គលិកទាំងអស់គឺមានប្រមាណជា136នាក់កាលពីថ្ងៃទី20ខែកុម្ភៈក្រមប្រឹក្សាអាជ្ញាកណ្ដាលសម្រាប់យល់ព្រមតាមសំណើក្រមតវ៉ា2ចំណុចគឺថៅកែត្រូវទូទាត់ប្រាក់អតីតភាពការងារមុនឆ្នាំ2019ប្រាក់ជូនដំណឹងនិងប្រាក់ឈប់សម្រាប់ប្រចាំឆ្នាំឲ្យបុគ្គលិកក៏ប៉ុន្តែបដិសេធចោលមួយចំណុចគឺប្រាក់សំណងជំងឺចិត្តលោកទូចក៏សាលបញ្ជាក់ថាលោកតេតងទៅលោកលីតៃលេងមេធាវីដំណាងម្ចាស់សន្តាគារដើម្បីឲ្យកំណត់ពេលវេលាជាក់លាក់ផ្ដល់ប្រាក់សំណងនេះក៏ប៉ុន្តែត្រូវមេធាវីប្រាប់ថាមិនទាន់ទទួលបានការឆ្លើយតបពីខាងថៅកែនៅឡើយលោកឲ្យដឹងថាចំនួនទឹកប្រាក់សរុបដែលបុគ្គលិកជា100នាក់នេះត្រូវទទួលបានពីថៅកែគឺចន្លោះពី400,000 ដុល្លារទៅ500,000 ដុល្លារបុគ្គលិកទាំងអស់ប្រកាន់ជំហរថាបើថៅកែនៅតែមិនព្រមសងប្រាក់សំណងការងារឲ្យពួកគេតាមការសម្រេចរបស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលនោះទេពួកគេនឹងប្រមូលផ្ដុំគ្នាធ្វើកតកម្មមុខសន្តាគារជាថ្មីឡើងវិញបាទលោកនៅនឹងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយជាមួយលោកបណ្ឌិតមាសនីអ្នកតាមដាននិងអ្នកវិភាគស្ថានភាពសង្គមនៅប្រទេសកម្ពុជាយើងភ្ជាប់លោកបណ្ឌិតមាសនីតាមប្រព័ន្ធវីដេអូ Skype បាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតបាទបាទសូមជម្រាបសួរលោកចន្ទច័ន្ទបាត់បាទបាទលោកបណ្ឌិតយប់មិញនេះខ្ញុំនៅព្យាយាមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជួបប្រជុំគ្នានៅឯវិមានសន្តិភាពរយៈពេល5ម៉ោងនឹងស្ដាប់ដល់ម៉ោង1ភ្លឺហើយនៅកិច្ចប្រជុំនោះគឺមានការចូលរួមពីក្រុមប្រឹក្សាផ្ដល់យោបល់អីផងឃើញមានវត្តមានអាដាមពេជ្រស្រស់អាដាមអីនឹងច្រើនណាស់អធិកធមណាស់នៅព្រឹកមិញនេះនៅឯវិមានសន្តិភាពនេះហើយឈ្មោះលោកបណ្ឌិតមាសនីនឹងក៏ត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកម្ដងជា2ដងដែរនៅក្នុងកិច្ចប្រជុំនោះលោកបណ្ឌិតបានឮឈ្មោះលោកចេញពីមាត់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរទេបាទខ្ញុំបានឮខ្ញុំបានស្ដាប់នៅសារនឹងទាំងស្រុងផងដែរបាទពីក្រឹកមកខ្ញុំបាននៅស្រុកខ្មែរយើងបាទបាទលោកបណ្ឌិតមានប្រតិកម្មតបតបែបណាដែរជាពិសេសនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហៅឈ្មោះលោកចំហើយថាលោកវិភាកនេះមិនមែនជាមើលទៅដូចជាមែនខ្មែរទេដូចជាស្អីហ្នឹងតើលោកបណ្ឌិតយកសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកពិចារណាហើយលោកមានការឆ្លើយតបវិញបែបណាដែរសូមជឿញ
បាទសម្រាប់ខ្ញុំមើលទៅអ្វីដែលជាប្រសាសន៍របស់សម្ដេចនាយកការពិគ្រោះមិញហ្នឹងវាមិនមែនជាសារគម្រាមអីទេគ្រាន់ជាសារហៅថាការរិះគន់បាទគ្រាន់ថាការរិះគន់ហ្នឹងមានសភាពធ្ងន់ធ្ងរតែប៉ុណ្ណឹងបាទហើយនេះអានេះរឿងទី1ហើយសម្រាប់ខ្ញុំយើងជាអ្នកវិភាគមែនទេទៅគឺយើងបានត្រូវគេហ្វឹកហ្វឺនយើងហ្នឹងក៏ឲ្យត្រៀមលក្ខណៈក្នុងការទទួលយកនៅរាល់ការរិះគន់ទាំងឡាយបាទនេះបើពីទីបានបើសំបីតែសម្ដេចនាយកក៏មានគេរិះគន់គាត់ច្រើនហើយខ្ញុំក៏មានការរិះគន់ច្រើនគាត់ថាការរិះគន់ហ្នឹងវាបានត្រូវផ្សព្វផ្សាយឬពាសពេញប្រព័ន្ធផ្សព្វផ្សាយបាទដូច្នេះរឿងនេះខ្ញុំគាត់ចាត់ទុកថាវាជាការរិះគន់ទៅលើអ្វីដែលខ្ញុំបានធ្វើការវិភាគកន្លងមកបាទហើយខ្ញុំក៏ទទួលថាការវិភាគវាមានត្រូវមានខុសដូចខ្ញុំបានជម្រាបរាល់ដងហើយខ្ញុំត្រៀមលក្ខណៈក្នុងការទទួលយកនឹងស្អីដែលខ្ញុំគិតថាអ្នកតន្ត្រីយល់ខុសពីខ្ញុំអានឹងវាជារឿងធម្មតាបាទហើយទី2ទៀតខ្ញុំលើកពាក្យថាខ្ញុំជាអាយ៉ងបរទេសដល់ត្រឹមហ្នឹងខ្ញុំនឹកឃើញកាលពីខ្ញុំនៅក្មេងៗពីអាយ៉ងហ្នឹងគេបានយកទៅគូនៅក្នុងរូបគេហៅរូបតុក្កតាណាដែលមានមនុស្សដើរពីមុខហើយមានអ្នកដាក់ចងខ្សែហើយញាក់ពីខាងក្រោយដោយយើងល្ខោនខោលអញ្ចឹងបាទបាននេះថាឲ្យអ្នកខាងមុខលោតអានឹងបើយើងនិយាយអំពីអត្តន័យនៃពាក្យអាយ៉ងអានឹងវាតើតមានអ្នកណាមួយនៅពីក្រោយខ្នងហើយខ្ញុំធ្វើការតាមខ្សែញាក់របស់គេបានន័យថាខ្ញុំធ្វើការតាមអ្វីដែលគេប្រាប់ខ្ញុំហើយដើម្បីប្រយោជន៍របស់គេផងហើយប្រយោជន៍របស់ខ្ញុំផងបានដូច្នេះបើនិយាយពាក្យអាយ៉ងនៅក្នុងលក្ខខណ្ឌរបស់ខ្ញុំនេះគឺទី1ខ្ញុំមិនបានបំរើប្រយោជន៍ឲ្យគណៈបកណាទេហើយទី2ខ្ញុំក៏មិនមែនជាបុគ្គលិករបស់សហគមន៍អឺរ៉ុបហើយខ្ញុំក៏មិនបានស៊ីប្រាក់ខែបរទេសណាមួយដែរគឺសប្តាហ៍ថ្ងៃខ្ញុំរស់តាមសមាជិករបស់ខ្ញុំរកបានប៉ុណ្ណាហូបប៉ុណ្ណឹងសម្រាប់សប្តាហ៍ថ្ងៃក៏ខ្ញុំមិនទាន់បានធ្វើផ្ទះនៅស្រុកបួរឡើងវិញផងបាទបាទអញ្ចឹងដូចជារឿងអាយ៉ងនេះខ្ញុំមែនតើខ្ញុំសូមបំភ្លឺថាខ្ញុំមិនបានធ្វើការឲ្យអ្នកណានៅពីក្រោយខ្នងខ្ញុំទេបាទអរគុណលោកបណ្ឌិតមាសនេះដែលបានលើកពីអាយ៉ងនេះតាមពិតអាយ៉ងនេះបើសិនជានៅល្ខោនខ្មែរយើងមិនមែនល្ខោនខោលទេគឺល្ខោនសម្មោលដែលគេមានសម្បាយតែទេល្ខោនសម្មោលបាទបាទលោកបណ្ឌិតអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខឹងនឹងលោកហើយចោទប្រកាន់ទៅលើការវិភាគរបស់លោកហ្នឹងបើសិនជាលោកស្មានវិញគាត់ខឹងទៅលើការវិភាគចំណុចណាហើយមកដល់ពេលនេះលោកបណ្ឌិតគិតថាការវិភាគនឹងនៅតែត្រូវដែរទេបើតាមទស្សនៈផ្ទាល់របស់លោកបណ្ឌិតកាលពីថ្ងៃមុនខ្ញុំបានទស្សន៍ទាយពីរឿងផែនការគម្រោងដែលគណៈកម្មការរោងចក្រប្រមាណជាជាង10ដែលត្រូវភ្ជួរការងារនោះហើយខ្ញុំបានលើកឡើងទៅរឿងនឹងមួយហើយស្ថានភាពនេះវាមិនទាន់ដល់ទៅថ្ងៃ EBA ផងយើងចាប់ផ្ដើមមានបញ្ហាខ្ញុំបានលើកឡើងដែរថានៅក្នុងការធ្វើជំនួញបើខាងផលិតផលដែលវត្ថុធាតុដើមនាំចូលវាមានបញ្ហាហើយខាងអ្នកទិញក៏មានបញ្ហាដែរនោះអានឹងចំនួននេះវាមានការពិបាកក្នុងការធ្វើដំណើរទៅមុខណាស់ហើយអានេះយើងមិនទាន់បាននិយាយដល់បើសិនជាស្ថានភាពនយោបាយនៅក្នុងប្រទេសយើងនេះវាមានភាពយ៉ាប់យ៉ឺនកាន់តែខ្លាំងតទៅទៀតនោះអានឹងវាអាចប៉ះពាល់ដល់អ្នកបញ្ជាទិញដទៃទៀតដែរដែលធ្វើឲ្យមានការពិបាកហើយខ្ញុំគិតថាចំណុចមួយដែលខ្ញុំបានលើកឡើងហើយខ្ញុំគិតថាវាជាចំណុចរសើបនឹងគឺខ្ញុំបានចោទជាសំណួរមួយថានៅពេលដែលយើងតើចិនពេលដែលចិនបញ្ជាឲ្យរដ្ឋាភិបាលកម្ពុជាកំអោនក្បាលជាមួយសហគមន៍អឺរ៉ុបតើអានឹងវាអាចជាការជឿជ្រែកកិច្ចការផ្ទៃក្នុងរបស់ខ្មែរឬអត់អានឹងទី1ហើយទី2ទៀតនៅពេលដែលបើសិនជាកម្ពុជាងាកចេញពីសហគមន៍អឺរ៉ុបប៉ុន្តែយើងដើរចូលមកក្នុងកដាប់ដៃរបស់ចិនដដែលនោះតើវាមានន័យថាម៉េចដែរហើយតើកម្ពុជានឹងអាចរក្សានៅអធិបតេយ្យភាពរបស់ខ្លួនជាមួយនឹងចិនបានទេប្រសិនបើចិនមានឥទ្ធិពលទាំងនយោបាយទាំងសេដ្ឋកិច្ចហើយថ្ងៃក្រោយអាចនឹងคลายទៅជាតំបន់ភូមិសាស្ត្រនយោបាយអីទៀតដែលដូចមហាអំណាចគេចោទប្រកាន់នោះតើកម្ពុជានឹងត្រូវទទួលរងផលប៉ះពាល់អីខ្លះហើយអាចមានបញ្ហាអីដែរជាមួយនឹងរដ្ឋធម្មនុញ្ញកម្ពុជាបច្ចុប្បន្នបាទខ្ញុំគិតថានេះហើយរឿងមួយទៀតខ្ញុំក៏បានទស្សន៍ទាយដែរខ្ញុំថាសម្រាប់ការភ្ជួររោងចក្រប្រមាណនេះបើសិនជារដ្ឋមានលទ្ធភាពចេញលុយប្រាក់ខែឲ្យបដោះអសន្ននោះក៏វាមិនមែនជាដំណោះស្រាយសម្រាប់រយៈពេលវែងដែរហើយសូម្បីតែនៅប្រទេសអ្នកមានក៏គេមិនអាចចិញ្ចឹមមនុស្សឲ្យប្រាក់ខែពេញរហូតមកជីវិតដែរទេគឺត្រូវការមានរយៈកាលណាមួយដែលការជួយសង្គ្រោះបន្ទាន់នឹងត្រូវតែធ្វើឡើងក៏ប៉ុន្តែការដំណោះស្រាយក្នុងការផ្តល់ប្រាក់ខែឲ្យ
ទោះបីក្នុងកម្រិតណាក៏ដោយក្នុងឱកាសនៃការភូនេះអានឹងវាមិនមែនជាដំណោះស្រាយសម្រាប់រយៈពេលយូរទេបាទនេះជាអ្វីដែលខ្ញុំបានលើកឡើងសំខាន់ហើយខ្ញុំគិតថាមានចំណុចមួយទៀតដែរដែលខ្ញុំលើកគឺតើតិនទៅនឹងថាតើការកាត់ 20% នេះវានៅតែត្រឹមនឹងឬក៏វាអាចមានថែមទៅថ្ងៃខាងមុខទៀតបើសិនជាស្ថានភាពនយោបាយរបស់យើងនឹងវាមានការកាន់តែមានភាពតន្តាបទៅមុខទៀតបាទបាទអញ្ចឹងសូមរំលឹកឡើងវិញមើលបើតាមការវិភាគទុករបស់លោកបណ្ឌិតថាតើអាចនឹងមានបន្តទៅទៀតទេលើសពី 20% នឹងតទៅទៀតទេខ្ញុំគិតថាបើសិនណាជាមានដូចដែលប្រមុខរដ្ឋាភិបាលបានលើកឡើងថាការផ្ដាច់ EBA វានឹងជាការចាប់ផ្ដើមនៃការកំទេចគណៈបកប្រឆាំងទាំងស្រុងឯនោះខ្ញុំរំពឹងថាវានឹងអាចមាននៅការរំលោភសិទ្ធិមនុស្សឬក៏ការប៉ះពាល់ទៅដល់លទ្ធិប្រជាធិបតេយ្យនឹងច្រើនទៀតហើយខ្ញុំគិតថាពេលនោះអន្តរជាតិនឹងអាចមានសារព្រមានធួនធួនឬក៏គេនឹងអាចធ្វើឲ្យទៀតមកលើកម្ពុជាបាទក៏ប៉ុន្តែទោះបីយ៉ាងណាក៏យើងនឹងរងចាំមើលថាតើប្រទេសចិននឹងអាចជួយសង្គ្រោះកម្ពុជាបានប៉ុណ្ណានោះអានឹងវាជារឿងដែលយើងកំពុងតែរងចាំមើលតទៅទៀតបាទបាទតកតងនឹងរឿងប្រទេសចិននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសដែរថាថាមនុស្សពេលដែលលោកទៅធ្វើទស្សនកិច្ចនៅប្រទេសកូរ៉េហើយចេញពីកូរ៉េលោកទៅគួសំលោកប្រធានាធិបតីនៃប្រទេសចិននឹងលោកបានស្នើដល់ប្រទេសចិននឹងឲ្យជួយប្រទេសកម្ពុជានឹងរហូតដល់ទៅ3ចំណុចហើយលោកមានសង្ឃឹមថាប្រទេសចិននឹងអាចជួយស្ដារប្រទេសកម្ពុជាបានតើលោកបណ្ឌិតមាសនីឥឡូវខ្ញុំសូមឲ្យលោកវិភាគទៀតហើយតើប្រទេសចិនដែលស្ថិតនៅក្នុងបរិបទបែបនេះស្ថិតនៅក្នុងស្ថានភាពដែលមានកូវីដដែលមានស្ថានភាពវឹកវរបែបនេះខ្លួនឯងតើអាចនឹងជួយស្ដារប្រទេសកម្ពុជាបានដែរទេតាមសំណើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដែរទេហើយបើសិនជាយើងមើលទៅក្នុងការសាក់លបងរបស់ចិននៅមុនពេលដែលមានការរីករាលដាលនៃជំងឺឆ្លងពិសេសគឺការសាក់លបងនៃការវិនិយោគទុនរបស់ចិនសន្ធិបន្ទាប់ដែលយើងឃើញនៅទីក្រុងកំពង់សោមទាំងនៅភ្នំពេញនេះយើងឃើញថាការវិនិយោគទុននឹងគឺហាក់ដូចជាមិនទាន់បានជួយត្រៀមកម្ពុជាក្នុងការទទួលរងផលប៉ះពាល់ពី EBA នៅឡើយទេបាទដោយសារតែក្នុងកលតិសានោះគឺចិនគេបាននាំចូលមកនៅទាំងយថាការវិនិយោគទុនខ្នាតតូចទាំងខ្នាតធំនឹងគឺមកទាំងអស់បានន័យថាមកទាំងព្រមតែម្ដងមានទាំងកម្មកចិនហ្នឹងក៏មកជាមួយអ្នករ៉ូស៊ីតាក់ស៊ីចិននេះក៏មកជាមួយដូច្នេះពេលនោះគឺយើងឃើញថាវិធានការមួយនោះហាក់ដូចជាមិនទាន់បានទទួលជោគជ័យសម្រាប់ទទួលយកនៅកម្មកខ្មែរនឹងច្រើនសន្ធិបសន្ធាប់បាទសូមប្រកាសប្រសាសន៍លោកបណ្ឌិតមាសនីបន្តិចវិធានការ3ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមឲ្យចិនជួយនឹងគឺថាទី1បន្តលើកទឹកចិត្តអ្នកវិនិយោគទុនចិនដែលកំពុងរកស៊ីនៅកម្ពុជានឹងឲ្យបន្តទៅទៀតហើយបើតាមលោកបណ្ឌិតវិភាគមិញនឹងថាបើទុកតែពួកចិននឹងនៅបន្តក៏ដោយចុះក៏មិនបានចំណេញដល់សេដ្ឋកិច្ចកម្ពុជាប្រមាណដែរដោយលោកបណ្ឌិតមានប្រសាសន៍ចឹងថាមកនឹងមកទាំងដុលតែម្ដងមកទាំងកម្មកមកទាំងអ្នកបើកតាក់ស៊ីមកទាំងអ្នករកស៊ីរ៉េស្តូរ៉ង់ឯជាដើមអានឹងជាចំណុចទី1ចំណុចទី2ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើចិននឹងគឺថាបន្តជំរុញឲ្យអ្នកវិនិយោគចិននឹងកាន់តែមកបន្ថែមទៀតលោកបណ្ឌិតចំណុចទី2ថាឲ្យចិនមកកាន់តែបន្ថែមទៀតនឹងបើសិនជាទី1នឹងអ្នកដែលកំពុងតែវិនិយោគនឹងមិនបានផលទៅហើយនឹងអ្នកដែលមកបន្ថែមទៀតនឹងតើបានប្រយោជន៍ដែរទេបាទចេះបើយើងមើលអំពីនយោបាយចិនបូក1នយោបាយថៃបូក1ហើយនឹងនយោបាយវៀតណាមបូក1ដែលថាជា policy plus 1 china plus 1 vietnam plus 1 thailand plus 1នេះយើងឃើញថាកន្លងហើយនឹង plus 1នឹងគឺមិនសូវជាបានជួយឲ្យសេដ្ឋកិច្ចมันបានជួយដូចថាយើងវិស័យពង្រីកនៅការងារក្នុងស្រុកនឹងបានកើនឡើងប្រមាណទេបាទដោយសារតែនៅពេលដែលមានការនាំចូលនៅសម្ភារៈនៅអីពីខាងក្រៅទាំងថៃទាំងវៀតណាមទាំងចិនហ្នឹងគឺបានធ្វើឲ្យការផលិតរបស់យើងមជ្ឈបាយផលិតក្នុងស្រុកហ្នឹងអត់សូវបានងើបរួចអំពីការហូរចូលនៅសន្ធិបសន្ធាប់ពីតំណែងពីខាងក្រៅទេបាទតែនេះមួយដែលយើងមានការព្រួយបារម្ភនៅពេលដែលកម្ពុជានឹងត្រូវបានចុះកិច្ចព្រមព្រៀងទីផ្សារសេរីជាមួយនឹងចិននៅក្នុងពេលខាងមុខនោះថាតើកម្ពុជានឹងអាចទប់ទល់ខ្លួនឯងប៉ុណ្ណាដើម្បីពង្រឹងសមត្ថភាពក្នុងនាមជាអ្នកម្ចាស់ស្រុកជាអ្នកផលិតបានទេបើសិនជាមានថាការហូរចូលនៅតំណែងសន្ធិបសន្ធាប់ពីប្រទេសចិនឬក៏ប្រទេសជិតខាងដែលយើងឃើញថាមានច្រើនស្រាប់រួចមកហើយបាទ
នេះជារឿងមួយហើយយើងដឹងថានៅក្នុងវិស័យអសកម្មភាពខ្នាតតូចខ្នាតមធ្យមនេះគឺកម្ពុជាយើងនៅទាបមែនទែនហើយបើសិនជាមានការហូរចូលពីក្រៅមកតាមរយៈការបើកទីផ្សារសេរីទៀតនោះវានឹងអាចនឹងធ្វើឲ្យសមត្ថភាពរបស់កម្ពុជានៅក្នុងការផលិតដោយខ្លួនឯងហ្នឹងគឺអាចនឹងត្រូវបាត់ទៀតហើយយើងឃើញថាប្រសុំបីតែវិស័យកសិកម្មក៏យើងឃើញថាហាក់ដូចជាមានការពិបាកនៅក្នុងការធ្វើដំណើរទៅមុខឥឡូវហ្នឹងគឺទីផ្សារស្ទើរតែគ្រប់រឿងទាំងអស់ហ្នឹងគឺអត់មានបានលក់ចេញទៅណាទេគឺថាវាមានតម្លៃថោកទាំងស្រូវទាំងផ្លែឈើទាំងស្អីដែរហ្នឹងគឺមានការពិបាកបាទអានឹងគឺជាបាទនឹងតាមពិតលោកបណ្ឌិតមីនីបានឆ្លើយរួចហើយចំណុចទី3លោកហ៊ុនសែនស្នើចិនឲ្យជួយនឹងគឺថាឲ្យចិននឹងបើកទីផ្សារឲ្យកាន់តែទូលាយសម្រាប់ទំនិញរបស់កម្ពុជាប៉ុន្តែលោកបណ្ឌិតមានប្រសាសន៍ឲ្យថាតាមពិតនឹងអាសហគ្រាសធុនតូចនឹងមធ្យមឯនឹងមិនជាដំណើរការបានល្អទេមិនមានជាផលិតផលអីលក់ទៅចេញទេក្រៅតែពីយកមកវិញជាការជាក់លាក់មកវិញតើអាចនឹងមានទំនិញអីយកទៅលក់នៅប្រទេសចិនឲ្យមានតុល្យភាពក្នុងការនាំចេញនាំចូលទេឬមួយក៏នាំចូលមកច្រើនជាងនាំចេញទៅវិញចំណុចទី3ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាស្នើឲ្យបើកទីផ្សារកាន់តែទូលាយនឹងសម្រាប់ទំនិញកម្ពុជានឹងឬមួយក៏បើកឲ្យទូលាយសម្រាប់តែទំនិញចិនចូលកម្ពុជាទេបើតាមលោកពិចារណាមើលទៅបាទនេះបើយើងមិនទាន់រាប់បញ្ចូលប្រទេសចិនទេបើយើងមើលទៅវៀតណាមហើយនិងថៃបច្ចុប្បន្នគឺថៃហើយនិងវៀតណាមគេនាំចូលមកប្រទេសយើងក្នុងទឹកប្រាក់មិនតិចជាងពី4,000ទៅ5,000លានដុល្លារក្នុងមួយឆ្នាំទេប៉ុន្តែយើងហាក់ដូចជាអត់ទាន់ឡើងរួច500លានទេសម្រាប់នាំចេញទៅថៃឬក៏នាំចេញទៅវៀតណាមបាទដូច្នេះនៅពេលដែលយើងមិនទាន់ទាំងដោះស្រាយនៅតុល្យភាពពាណិជ្ជកម្មជាមួយប្រទេសជិតខាងផងហើយនៅពេលខាងមុខបើសិនជាមានទំនិញពីប្រទេសចិនមកទៀតអានឹងវាចំណោទនឹងមានសួរកាន់តែសំខាន់ទៀតថាតើកម្ពុជានឹងអាចមានអីសម្រាប់នាំចេញទៅប្រទេសចិនបាទបើខ្ញុំនៅចាំនៅក្នុងប្រជា10ឆ្នាំមុនប្រទេសថៃបានសាក់លបងឲ្យប្រទេសចិនគឺពិសេសខេត្តខ្វាងជូមួយរបស់ចិនហ្នឹងគឺនាំខ្ញីចូលមកប្រទេសថៃហ្នឹងគឺខែតមួយផងគឺកសិករថៃបានតវ៉ាដោយសារតែខ្ញីហ្នឹងវាមកកប់ទីផ្សារថៃធ្វើឲ្យកសិករថៃហ្នឹងវាសឡប់ដោយសារតែមកខ្ញីខ្លួនឯងអត់ចេញអញ្ចឹងថៃក៏សម្រេចបិទមិនឲ្យនាំចូលមកទៀតបាទខ្ញុំព្រួយបារម្ភខ្លាចទៅលើទីផ្សារសេរីនេះវាបើកឲ្យផលិតផលចិនហ្នឹងផលិតផលដែលខ្មែរយើងផលិតហ្នឹងវានឹងអាចមកច្រើនបើឥឡូវនេះយើងឃើញថាសំបីតែមានខ្ទឹមមានខ្ញីមានអីនឹងចាប់ផ្ដើមមានមកពីនាំពីចិនមកបដាបដាហើយនៅក្នុងអំឡុងមុនពេលមានជំងឺឆ្លងនឹងកើតឡើងហើយពិសេសគឺទំនិញភៀកច្រើននៅកំពង់សោមនឹងទាំងទំនិញហូបទាំងបន្លែនឹងច្រើនទៅនាំផ្ទាល់ពីចិនមកតែម្ដងបាទដូច្នេះបើបើកទីផ្សារសេរីគឺវានឹងអាចមានមកច្រើនថែមទៀតបាទហើយនៅពេលដែលយើងក៏កំពុងតែត្រូវបានហូរកប់ដោយផលិតផលទំនិញពីប្រទេសថៃនិងប្រទេសវៀតណាមផងដែរបាទអានេះជាកណិការមើលឃើញបើហើយជារដ្ឋាភិបាលគាត់មានវិធានការអីផ្សេងហើយមើលឃើញខុសពីខ្ញុំអានេះជារឿងមួយទៀតបាទបាទចំណុចមួយទៀតដែលលោកនាយករដ្ឋមន្ត្រីបានចាត់វិធានការនឹងគឺថាក្នុងការដែលជួយផ្ដល់ប្រាក់ខែដល់កម្មករកម្មការិនីដែលអាចនឹងបាត់បង់ការងារឬមួយអាចនឹងឈួរការងារលោកបន្ថែម120ដុល្លារនឹងក្នុងរយៈពេល6ខែនឹងលោកបណ្ឌិតមីនីបានវិភាគរួចទៅហើយថាវាមិនមាននិរន្តរភាពទេដូច្នេះខ្ញុំបាទនឹងមិនសួរតាក់ទងនឹងចំណុចនឹងទេក៏ប៉ុន្តែតាក់ទងនឹងរឿងគោលនយោបាយរបស់លោកដើម្បីជួយស្ដារវិស័យទេសចរនេះវិញលោកហ៊ុនសែនក៏បានលើកថានឹងសម្រេចផ្អាកយកពុនអាជីវកម្មលើសន្តាគារផ្ទះសំណាក់អីរយៈពេល4ខែអីជាដើមនឹងការដែលមិនយកពុននឹងឲ្យលោកសម្រេចថាស្នើសុំឲ្យអ្នកទេសចរខ្មែរនាំគ្នាទៅទេសនាអង្គរនឹងឲ្យបានច្រើនកិច្ចប្រជុំគណៈរដ្ឋមន្ត្រីថ្ងៃសុក្រនឹងក៏លោកថានឹងលើកទៅប្រជុំថ្ងៃណាមួយនឹងលើកទៅប្រជុំនៅសៀមរាបអីជាដើមតើវិធានការប្រមាណនឹងអាចជួយស្ដារវិស័យទេសចរនៅប្រទេសកម្ពុជាដែរការមិនយកពុនការនាំរដ្ឋមន្ត្រីអីនឹងលើកគ្នាទៅប្រជុំនៅសៀមរាបការដែលទៀមទាអំពាវនាវឲ្យពលរដ្ឋខ្មែរនឹងនាំគ្នាទៅទស្សនាប្រាសាទអង្គរនឹងធ្វើឲ្យវិស័យនឹងកើនឡើងបានទេក្នុងការដែលផ្អែកទៅលើអ្នកក្នុងស្រុកផ្អែកទៅលើរដ្ឋមន្ត្រីឲ្យនាំគ្នាទៅប្រជុំឯនៅឯសៀមរាបនឹងលោកបណ្ឌិត
បាទខ្ញុំមែនតើទៅកាលពីអាទិត្យប្រហែល 4-5 ថ្ងៃមុននេះខ្ញុំបានធ្វើដំណើរទៅទីក្រុងសៀមរាបម្ដងទៀតដែរខ្ញុំបានលើសូមួយចំនួនដែរតកតងវិស័យទេសចរហ្នឹងមែនតើវិស័យទេសចរនៅទីក្រុងសៀមរាបវាចាប់ធ្លាក់តាំងពីពេលដែលអាជ្ញាធរអប្សរាបានប្រកាសតម្លើងថ្លៃទេសចរណ៎បាទបាទគឺពេលហ្នឹងគឺម្ចាស់សន្តាគារនិងម្ចាស់ផ្ទះសំណាក់ដែលខ្ញុំបានជួបគឺគាត់និយាយថាចំនួនទេសចរនៅកន្លែងរបស់គាត់គឺថយចុះចាប់តាំងពីពេលដែលយើងតម្លើងថ្លៃខ្ញុំមិនចាំទេតម្លៃដូចជាឡើង60អីឬក៏ប្រហែលម្នាក់ណាខ្ញុំមិនបានសួរគាត់ទេប៉ុន្តែគឺគេសង្កល់កាត់សង្កល់ឃើញថាចំនួនទេសចរហ្នឹងបានធ្លាក់តាំងពីពេលនោះមកហើយគេក៏បានដឹងដែរគឺថាអ្នកទេសចរដែលមកមើលទីក្រុងសៀមរាបហ្នឹងទៀតក៏គេបានប្រាប់គ្នាគេទៀតថាបញ្ហាឡើងថ្លៃហ្នឹងគឺជាបញ្ហាមួយសំខាន់ដែលធ្វើឲ្យទេសចរមួយចំនួនហ្នឹងគេហាក់ដូចជាមានការអន់ចិត្តហើយពង្រៀងនៅការដើរលេងហ្នឹងទៅប្រទេសដទៃវិញបាទហើយក្រុមហ៊ុនមគ្គុទ្ទេសទេសចរនៅប្រទេសក្រៅហ្នឹងក៏គេបានយល់ឃើញដូចគ្នាដែរបាទនេះវាជារឿងដែលគាត់បានដឹងពីភ្ញៀវទេសចរដែលបានមកលេងហ្នឹងបាទអាហ្នឹងរឿងទី1បាទហើយបើមកដល់ក្នុងកលតិសៈដែលមានចំនួនឆ្លងនេះបាននិយាយឲ្យមែនទែនទៅគឺគាត់បានសារភាពថាចំនួនអ្នកដែលមកនៅស្នាក់នៅក្នុងសន្តាគារឬផ្ទះសំណាក់គាត់នឹងគឺធ្លាក់ចូលមកនៅត្រឹមតែ 15% អីប៉ុណ្ណឹងទេបាទអញ្ចឹងដើម្បីអាចរស់បានគឺគាត់ត្រូវសម្រេចកាត់បន្ថយបុគ្គលិកចំនួនមានកន្លែងខ្លះគឺចំនួនពាក់កដាលឬក៏ជាងពាក់កដាលហើយកន្លែងខ្លះទៀតនឹងគឺត្រូវបញ្ឈប់អ្នកដែលមានប្រាក់ខែខ្ពស់ខ្ពស់ហើយទុកតែអ្នកនៅខាងក្រោមខាងក្រោមដើម្បីត្រៀមលក្ខណៈក្នុងការប្រឈមជាមួយនឹងការបាត់បង់ភ្ញៀវនឹងបាទក៏ប៉ុន្តែបើយើងមើលទៅវាអ្នកដែលប៉ះពាល់នឹងមិនមែនប៉ះពាល់តែអ្នកដែលម្ចាស់សំណាក់ឬសន្តាគារទេបើយើងដឹងហើយថាសេវាកម្មទេសចរមានច្រើនណាស់ហើយពិសេសមនុស្សរាប់ម៉ឺនអ្នករាប់នេះគេថាម៉ឺនអ្នកចាស់ដែលបានធ្វើដំណើរពីខេត្តបតីទៀតទៅរកស៊ីដូចជារថម៉ូតូឌុបឬក៏រថយើងហៅឡំបតាឥណ្ឌាហ្នឹងហើយនឹងអ្នកដែលអ្នកទេសទេសចរអីហ្នឹងក៏ត្រូវបានគេពយាត្រូវបានទទួលរងផលប៉ះពាល់នឹងធ្ងន់ធ្ងរដែរមានអ្នកខ្លះរហូតដល់ត្រឡប់មកដេកនៅផ្ទះវិញហើយគេថាពីដើមមកអ្នកទេសទេសចរនៅរត់ម៉ូតូដុបអីព្រលឹមឡើងហ្នឹងចេញបាត់អស់ហើយប៉ុន្តែឥឡូវហ្នឹងអត់ទេគេថាល្ងាចឡើងជុំគ្នាហ្នឹងនៅតុមូលនោះវាផឹកតែដោយសារតែវាអត់មានភ្ញៀវមិនដឹងតែដឹកអ្នកណាបាទនេះជាព្រឹត្តិការដែលយើងឃើញហើយបើយើងមើលទៅតាមផ្សារអីទីផ្សារអីទៀតហ្នឹងក៏មានភាពស្ងាត់ដែរมันមានភាពអ៊ូអរអីដោយពីដើមទេបាទហើយភ្ញៀវបរទេសហ្នឹងហាក់ដូចជាបបប្រចាំប្រទេសដូចជាគាត់ថាមានកើនមកវិញខ្លះក៏ប៉ុន្តែក៏មិនច្រើនដែរបាទតិចតួចបាត់ឃើញបាទនេះជាស្ថានភាពពិតដែលខ្ញុំបានឃើញហើយខ្ញុំបានលើពីម្ចាស់ផ្ទះសំណាក់បានអញ្ចឹងបើសិនជាយើងមើលការកាត់បន្ថយពន្ធជួយទៅដល់ផ្ទះសំណាក់អានឹងវាជារឿងមួយដែលជួយបានតែម្ចាស់ផ្ទះសំណាក់ទេប៉ុន្តែសម្រាប់វិស័យសេវាកម្មផ្សេងៗដែលគ្រប់គ្រងដូចជាអ្នកដែលទៅរកស៊ីពឹងអាស្រ័យទៅលើវិស័យទេសចរមានទាំងការដឹកជញ្ជូនមានទាំងអ្នករកស៊ីលក់ដូរអីផងនៅខេត្តសៀមរាបហ្នឹងគឺគ្នាដូចជាបានត្អូញត្អែរនឹងស្ទើរតែគ្រប់គ្នាពីការថយចុះហើយនឹងផលប៉ះពាល់ទៅដល់ការរស់នៅរបស់ពួកគាត់នឹងបានសូម្បីតែហាងបាយតូចតាចហ្នឹងក៏គាត់ធ្ងោថាចំនួនទេសចរហ្នឹងគាត់ថាមិនសូវជាមានភ្ញៀវទេបាទមកទស្សនានឹងបាទតើការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យភ្ញៀវទេសចរជាជនជាតិកម្ពុជាទៅនឹងអាចជួយបានច្រើនដែរទេឬមួយប្រទេសភ្ញៀវទេសចរកម្ពុជានឹងក៏មិនសូវជាជួយផ្ដល់អីប្រមាណដែរទីទី1ភ្ញៀវទេសចរកម្ពុជាចូលអង្គរអត់ត្រឹមត្រូវបងលុយទេដែលហេតុតែជាម្ចាស់អង្គរខ្លួនឯងដែរតើពួកគាត់អាចនឹងទៅស្នាក់នៅអូតែលអាចនឹងទៅជួយសេដ្ឋកិច្ចជួយជ្រោងអ្នកដែលម្ចាស់សន្តាគារម្ចាស់ផ្ទះសំណាក់នឹងបានដែរទេអានេះវាមនុស្សមែនតើទៅមនុស្សដែលដើរលេងវាអាស្រ័យទៅនឹងសេដ្ឋកិច្ចដែរបើថាសេដ្ឋកិច្ចវាមានវាធូរធារអីទៅអានឹងមនុស្សក៏ជាដើរលេងឆ្លងពីខេត្តមួយទៅខេត្តមួយដែរបាទប៉ុន្តែសម្រាប់សេដ្ឋកិច្ចកម្ពុជាបើយើងពឹងទៅលើភ្ញៀវក្នុងស្រុកនោះអានឹងវាបានដែរក៏ប៉ុន្តែវាមិនបានច្រើនដោយការពឹងទៅលើទេសចរពីបរទេសមកទេព្រោះខ្មែរយើងទៅក៏យើងមិនជាចាយលុយច្រើនប្រមាណដែរគឺថាទៅមកជើងមួយថ្ងៃពីរថ្ងៃអស់4-500អីហ្នឹងយើងអស់ហើយមកវិញក៏1000អីអ្នកចាយធំណាគឺមិនដូចបរទេសដែលគេយកលុយរាប់ពាន់ដុល្លារឬដល់ម៉ឺនដុល្លារយកមកចាយម្ដងដែលវាបានប្រយោជន៍សម្រាប់មនុស្សទូទៅនៅក្នុងខេត្តសៀមរាបទាំងផ្ទះសំណាក់ទាំងសេវាកម្មផ្សេងផ្សេងផងដែរបាទហ្នឹងវាខុសគ្នាប៉ុណ្ណឹងតែបើសិនយើងគាត់នឹងពៀវនៀវឲ្យមនុស្សទៅឲ្យបានច្រើនអាហ្នឹងវាក៏មិនទាន់បានន័យថាវានឹងជួយលើកមុខមាត់ទេសចរនឹង
ឡើងវិញដែរបាទហើយខ្ញុំគិតថារដ្ឋាភិបាលក៏គួរពិចារណាឡើងវិញដែរពីការតម្លើងថ្លៃដល់ភ្ញៀវទេសចរបើប្រតិកម្មរបស់គេគឺមានដែរតែយើងដែលខ្ញុំបានលឺណាបាទប៉ុន្តែត្រង់ថារដ្ឋាភិបាលធ្វើបានប៉ុណ្ណានឹងខ្ញុំមិនដឹងទេបាទបាទឥឡូវយើងស្លេះអំពីរឿងសេដ្ឋកិច្ចរឿងទេសចររឿងបញ្ហានៅប្រទេសកម្ពុជាប៉ុណ្ណឹងសោះពីព្រោះខ្ញុំនឹងមានបញ្ហានយោបាយទៅជែកជាមួយលោកបណ្ឌិតក៏ប៉ុន្តែនៅក្នុងកម្មវិធីទូរទស្សន៍របស់អាស៊ីសេរីដែលនឹងចាប់ផ្ដើមក្រោយការផ្សាយវិទ្យុនេះយើងនឹងមានបទសម្ភាសន៍បន្តទៀតតាក់ទងទៅនឹងផលប៉ះពាល់សេដ្ឋកិច្ចតាក់ទងទៅនឹងថាតើគួរស្ដារសេដ្ឋកិច្ចកម្ពុជាបែបណានៅពេលដែលកម្ពុជារងគ្រោះអំពីការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ 20% ហើយនៅពេលដែលមានវិបត្តិថ្មីមួយទៀតគឺមានជំងឺ COVID-19 ឬមួយក៏កូវីដថ្មីនេះឥឡូវនេះងាកមកបញ្ហានយោបាយវិញម្ដងក្នុងរយៈពេល5ម៉ោងដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ព្រឹកមិញនៅវិមានសន្តិភាពនេះលោកក៏និយាយប៉ះពាល់ចំនួនមកឲ្យតឡាការក្នុងការចងកំហឹងកាត់ទោះលោកកឹមសុខាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទប្រកាន់មុនតឡាការឲ្យថាជាជនក្បត់ជាតិមុននឹងខ្ញុំចង់បានការផ្ដាល់វត្តវិភាករបស់លោកបណ្ឌិតសំចាក់សំលេងរបស់លោកហ៊ុនសែននិយាយតទៅក្នុងរឿងនេះបន្តិចសិនបាទយ៉ាងទេថ្ងៃនេះជូនសារជាក់លាក់ច្បាស់លាស់ថាកម្ពុជាមិនថយក្រោយលើការកាត់ក្តីចំពោះជនក្បត់ជាតិឬអ្នកដែលទទួលនៅតន្តកម្មទេអ្នកឯងត្រូវតែច្បាស់អ្វីដែលអ្នកឯងបានធ្វើអ្នកឯងត្រូវចាំអ្នកឯងយកថ្ងៃទី29ខែធ្នូ2013គឺជាថ្ងៃប្រាច់ប្រត់ក្នុងការផ្ដួលរំលំបន្ទាប់ពីអ្នកឯងប្រាជ្ញាទៅលើរឿងនេះហើយហិង្សាបានកើតឡើងនៅផ្លូវវែងស្រីចុងឆ្នាំ2013នឹងដើមឆ្នាំ2014មនុស្សប្រមាណនេះបានស្លាប់ទ្រព្យសម្បត្តិសាធារណៈនិងឯកជនតើអ្នកណាត្រូវសងអ្នកឯងត្រូវតែទទួលនៅតន្តកម្មបែបនេះគឺមិនអាចលើកលែងបានទេមិនអាចលើកលែងដូច្នេះប្រទេសនីតិរដ្ឋមួយនៅក្នុងក្របខ័ណ្ឌប្រជាធិបតេយ្យយើងត្រូវមានការទទួលខុសត្រូវចំពោះមុខប្រជាជាតិរបស់យើងហើយនៅថ្ងៃនេះសង្ឃឹមថាបណ្ដាប៉ះនយោបាយដែលនេះទីនេះក៏មានចិត្តកំណត់ដោយខ្ញុំនេះដែរណាខ្ញុំជឿយ៉ាងដូចនេះណាបាទលោកបណ្ឌិតលឺហើយប្រទេសនីតិរដ្ឋប៉ុន្តែទន្ទឹមនឹងលោកលើកឡើងថានីតិប្រទេសនីតិរដ្ឋលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចោទលោកកឹមសុខាថាជាអ្នកទទួលខុសត្រូវអំពីរឿងមានការបាញ់សម្លាប់អ្នកបាតកោដែលជាកម្មកររោងចក្រទៀមទាតម្លើងប្រាក់ខែនៅផ្លូវវែងស្រេងឯជាដើមនោះហើយលោកថាអ្នកឯងត្រូវតែទទួលទណ្ឌកម្មជាដើមចំពោះការមើលថាដូចជាចងកំហឹងដូចជាមោះមុតណាស់ក្នុងការដែលសងសឹកគណៈបកប្រឆាំងនេះតាមពិតនៅមានប្រសាសន៍លោកនាយករដ្ឋមន្ត្រីច្រើនទៀតនិយាយតាក់ទងដល់គណៈបកប្រឆាំងនេះថាខ្មោចងាប់ទៅហើយនឹងគឺថានឹងមិនអាចឲ្យរស់វិញជាដាច់ខាតឯជាដើមតើស្ថិតក្នុងស្ថានភាពបែបនេះតើវាអាចនឹងមានការសម្របសម្រួលនយោបាយឯណាមួយកើតទៅមុខទៅទៀតទេលោកបណ្ឌិតយើងខ្ញុំនៅចាំបានថាកាលពីមុនពេលមានការសម្រេចចិត្តរបស់សហគមន៍អឺរ៉ុបទៅលើ EVA នេះគឺប្រមុខរដ្ឋាភិបាលបានប្រកាសរួចហើយថាការកាត់ EVA វាជាផ្នែកមួយដែលនឹងនាំទៅរកការកំទេចទាំងស្រុងទៅដល់រចនាសម្ព័ន្ធនយោបាយរបស់គណៈបកប្រឆាំងបាទបាទតែនេះមួយដែលខ្ញុំគិតថាអ្វីដែលជាការហាមរបស់រដ្ឋាភិបាលហ្នឹងថាដូចជាបានបង្ហាញចេញមកវិញបដាបដាក្រោយពីមានការសម្រាប់ចិត្តភួរ 20% របស់សហគមន៍អឺរ៉ុបទៅលើ EVA នេះបាទអញ្ចឹងសម្រាប់អ្វីដែលជាវិធានការចេញមកនេះគឺវាមិនមានអីដែលជាការភាកបាសម្រាប់ខ្ញុំទេហើយបើយើងមើលអំពីករណីលោកកឹមសុខានេះដូចខ្ញុំបានទស្សន៍ទាយពីមុនថារឿងករណីលោកកឹមសុខានេះមិនអាចចប់ឆាប់ឆាប់ទេគឺវាអាចពជាពេលរហូតទៅដល់ចិត្តទៅពេលបោះឆ្នោតនៅក្នុងឆ្នាំ2022ឬក៏2023ទៀតបាទហើយហេតុអីបានត្រូវកាត់ពជារហូតដល់ការបោះឆ្នោតឃុំសង្កាត់2022ហើយនឹងបោះឆ្នោតសកល2023ហេតុអីបានត្រូវការពជាលហូតដល់ពេលនោះលោកមន្តខ្ញុំជាការមើលឃើញរបស់ខ្ញុំមើលឃើញខុសពីរដ្ឋាភិបាលដោយសារតែខ្ញុំបានធ្វើការផ្ដល់នៅអត្តន័យរវាងអ្នកទោស
ដែលមានហេតុតនកម្មដែលអ្នកទោសដែលប្រព្រឹត្តខុសដោយផ្លូវច្បាប់ហើយនឹងដោយសារតែគេហៅថាអ្នកទោសនយោបាយបាទសម្រាប់ខ្ញុំឲ្យអត្តន័យទៅលើអ្នកទោសនយោបាយគឺជាទោសមួយដែលគេគ្រាន់តែយកមនុស្សនោះមកបង្ខាំងទុកមិនឲ្យនឹងឯងចេញទៅមានជីវិតនយោបាយនៅខាងក្រៅបានហើយទោះនឹងគឺมันមានការកំណត់នៅថ្ងៃឃុំឃាំងគេចង់ឃុំ10ឆ្នាំក៏បានដែរបាទដោយមិនបាច់មានការជំនុំជម្រះអីទេបាទដូច្នេះសម្រាប់ខ្ញុំមើលទស្សនវិជ្ជានៃករណីលោកកម្មសខាហ្នឹងខ្ញុំខ្លួនឯងយល់ហ្នឹងគឺវាជាករណីនយោបាយហ្នឹងតាំងពីដើមទីមកបាទទាំងការចាប់ទាំងការអីហ្នឹងគឺខ្ញុំឃើញថាវាជាករណីនយោបាយទៅហើយសម្របសម្រួលជាមួយអ្នកនយោបាយហ្នឹងអ្នកបច្ចេកទេសក៏ចូលរួមជួយជ្រោមជ្រែងនេះជាការមើលឃើញរបស់ខ្ញុំទេហើយក៏តែតាមពិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏គាត់សារភាពដែរតាមប្រសាសន៍របស់លោកថាបើសិនជាសហភាពអឺរ៉ុបនឹងគឺថារដ្ឋបិតគាត់នឹងងាកមករដ្ឋបិតលោកកឹមសុខានេះវិញដូច្នេះលោកបានទទួលស្គាល់ហើយថានេះជាមិនមែនជាបញ្ហានីតិវិធីបញ្ញាច្បាប់អីទេគឺជាបញ្ហានយោបាយនៃឯកភាពខ្ញុំគៀបនេះវិញមិនមែនការនយោបាយច្បាប់មកទេតាមពិតនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ដូចជាសារភាពហើយតាបាទខ្ញុំសូមមិននិយាយឲ្យចំតែម្ដងទេសម្រាប់ខ្ញុំមើលឃើញតាំងពីដើមមកថាវាជាករណីនយោបាយតាំងពីដើមទីមកបាទខ្ញុំយល់ឃើញខុសពីអ្នកដទៃដែលថានឹងវាជាបញ្ហាផ្លូវច្បាប់អីខ្ញុំមិនយល់ស្របទេតាំងពីដើមមកបាទនេះមែនតើទៅជានេះជាចម្បងរបស់ខ្ញុំណាតាមពិតលោកបណ្ឌិតយល់ស្របដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរមិនគួរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខឹងលោកបណ្ឌិតសោះបាទអរខ្ញុំតាមពិតទៅគាត់អាចមានសិទ្ធិក្នុងការខឹងខ្ញុំប៉ុន្តែខ្ញុំមិនមានសិទ្ធិក្នុងការខឹងគាត់បានបាទបាទបាទដូច្នេះបើសិនជាសាច់រឿងនឹងប៉ុណ្ណាបងមកសំណួររបស់ខ្ញុំវិញលោកបណ្ឌិតបកស្រាយថារឿងដែលជាបញ្ហានយោបាយនឹងគឺថាគេចង់ទុកប្រមាណក៏បានដែរដូច្នេះសំណួររបស់ខ្ញុំបកក្រោយវិញហ្នឹងហេតុអីបានទុកដល់22ឬឆ្នាំ2022ឬ2023ហេតុអីមិនមុនហ្នឹងហេតុអីមិនក្រោយហ្នឹងតើជាការតាមដានមើលរបស់ខ្ញុំមើលអំពីប្រវត្តិនៃការភាពតាមតឹងផ្នែកនយោបាយគឺវាកើតឡើងតាំងពីថ្ងៃពេលដែលចាប់ផ្ដើមមានការប្រកួតប្រជែងគ្នារវាងការគ្រប់គ្រងដែលមានការច្រើនឡើងច្រើននៅក្នុងបកប្រឆាំងនៅក្នុងឆ្នាំ2012និង2013បាទហើយពិសេសគឺសញ្ញាចុងក្រោយគឺនៅ2017ហ្នឹងឯងដែលបានបង្ហាញឲ្យឃើញលទ្ធផលនៃការបោះឆ្នោតបានបង្ហាញឲ្យឃើញថាគណៈបកកណ្ដាលអំណាចនឹងបានបាត់បង់នៅរចនាសម្ព័ន្ធថ្នាក់មូលដ្ឋានរបស់ខ្លួននឹងស្ទើរតែពាក់កណ្ដាលបាទដូច្នេះអានេះវាជាគេហៅជាសញ្ញាករមួយដែលបង្ហាញថាគណៈបកកណ្ដាលត្រូវតែបដូរទិសដៅបដូរយុទ្ធសាស្ត្រក្នុងការធ្វើការដែលចេញជារូបរាងមកក្រោយមកក៏មានការរំលីគណៈបកប្រឆាំងទាំងស្រុងបាទហើយអ្វីដែលជាទស្សនវិជ្ជាជាក់ស្ដែងហ្នឹងគឺយើងឃើញថាមានការព្យាយាមច្រើនក្នុងការបំបាក់ឬបំបែកឬក៏បំផ្លាញរចនាសម្ព័ន្ធនយោបាយរបស់គណៈបកប្រឆាំងដែលយើងឃើញមានស្រាប់ហើយតាំងពីរឿងការតាមដាននៅតាមភូមិឃុំការហាមប្រាមមិនឲ្យប្រជុំរហូតដល់មានការចាប់ចងដាក់គុកហើយមានកលែងខ្លះហើយខ្លះក៏នៅក្រោមការតាមដានហើយនឹងខត់ខាំងនយោបាយរបស់គណៈបកកណ្ដាលអត្តប្រឆាំងនឹងមិនឲ្យធ្វើនយោបាយទាំងអស់នេះគឺសុទ្ធតែជាវិធានការរបស់គណៈបកកណ្ដាលរបស់រដ្ឋាភិបាលក្នុងការធ្វើយ៉ាងណាដើម្បីកុំឲ្យកម្លាំងគណៈបកប្រឆាំងនឹងអាចវិលមកវិញបានបាទហើយជាទូទៅយើងឃើញថាការខំប្រឹងប្រែងនេះវាហាក់ដូចជាបានបំផ្លាញនៅក្បាលម៉ាស៊ីនរបស់គណៈបកប្រឆាំងក៏ប៉ុន្តែដូចជាមិនច្បាស់ថាតើព្រលឹងគណៈបកប្រឆាំងហ្នឹងនឹងវាបានរលាយទៅតាមក្បាលម៉ាស៊ីនដែរឬក៏ព្រលឹងហ្នឹងវានៅរឹងមាំហើយតែខ្ញុំមិនមានធ្វើការអានធ្វើការអានទៅលើរឿងហ្នឹងថាតើនៅសល់ព្រលឹងប៉ុណ្ណាទំហំប៉ុណ្ណាអីអានឹងខ្ញុំសូមមិននិយាយទេបាទប៉ុន្តែគណៈបកកម្មាធិការហាក់ដូចជានៅមិនទាន់ច្បាស់ខ្លួនឯងថាព្រលឹងហ្នឹងដូចជាមិនបាត់ទៅណាទេបាទដូច្នេះខ្ញុំគិតថាវានឹងអាចមានការរឹតបន្តឹងកាន់តែខ្លាំងថែមទៀតចំពោះគណៈបកប្រឆាំងនៅពេលខាងមុខបាទបាទអរគុណចំពោះការបកស្រាយរបស់លោកបណ្ឌិតមាសនេះឥឡូវនៅសល់ពេល2នាទីចុងក្រោយនេះងាកមកលោកបណ្ឌិតវិញម្ដងនៅពេលដែលខ្ញុំបានចាប់ផ្ដើមសម្ភាសលោកបណ្ឌិតនឹងខ្ញុំបានលើកឡើងអំពីការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរិះគន់លោកបណ្ឌិតដែលលោកបណ្ឌិតថាមិនមែនជាការគំរាមកំហែងអីទេនេះគឺជាការរិះគន់ហើយលោកបណ្ឌិតនឹងក៏ត្រូវគេបង្រៀនរួចទៅហើយថាការវិភាគមានខុសមានត្រូវហើយការរិះគន់ទាំងឡាយណានឹងត្រៀមខ្លួនទទួលយកដូច្នេះលោកបណ្ឌិតមិនមានការភ័យបារម្ភអំពីសុវត្ថិភាពខ្លួនឯងទេនៅពេលដែលប្រមុខរដ្ឋាភិបាលមួយលើកឈ្មោះលោកបណ្ឌិតត្រង់ថាលោកបណ្ឌិតវិភាគនឹងខុសហើយមិនមែនជាវិភាគក្នុងនាមខ្មែរអីទេដល់គ្មានការភ័យព្រួយអំពីសុវត្ថិភាពទេនៅពេលដែលលោកនាយករដ្ឋមន្ត្រីប្រកាសជាសាធារណៈបែបនេះហើយ
បាទសម្រាប់ជាបទពិសោធន៍របស់ខ្ញុំបើសិនជាខ្ញុំនិយាយថាអត់មានភ័យទេវាហាក់ដូចជាខ្ញុំនឹងវាមនុស្សជាខ្មែរយើងតែដូចជាមនុស្សក្បាលប៉ានដែកណាព្រោះយើងនៅស្រុកយើងនេះវាមានបទពិសោធន៍គ្រប់គ្រាន់ហើយហើយការស្លាប់នៅលោកកែងលៃមួយគឺបានបង្ហាញនៅការភ័យខ្លាចរួចស្រេចទៅហើយក៏ប៉ុន្តែជំរឿនរបស់ខ្ញុំគឺខ្ញុំគ្រាន់តែចង់រស់នៅជាពលរដ្ឋសាមញ្ញម្នាក់បាទដូចជាដើម្បីជួយសង្គមជាតិនឹងទេហើយធ្វើបានប៉ុណ្ណាក៏យកប៉ុណ្ណាទៅហើយបើសិនជាមានការរិះគន់ឬក៏គ្រោះថ្នាក់អីផ្សេងផ្សេងអានឹងវាពិបាកជាណាបើខ្ញុំធ្វើការរងអីខ្ញុំដើរធ្វើការអីតែម្នាក់ឯងទេហើយបើសិនជាគេប៉ុនប៉ងធ្វើបាបអីហ្នឹងក៏គ្មានអីនឹងត្រូវតទល់អីនឹងជាមួយនឹងគេដែរព្រោះយើងលោកបណ្ឌិតនេះបានលើកឡើងពីប្រសាសន៍លើកឡើងដល់លោកបណ្ឌិតកែមលីលោកបណ្ឌិតកែមលីនៅពេលដែលខ្ញុំបានធ្លាប់សម្ភាសលោកធ្លាប់លើកឡើងថាគលោកពិបាករស់នៅណាក្នុងប្រទេសមួយដែលពោពេញទៅដោយសត្វសាហាវលោកគិតអញ្ចឹងដែរទេដូចលោកបណ្ឌិតកែមលីដែរទេវាមានការពិបាកបាទវាមិនជារឿងស្រួលប្រហែលទេបាទធម្មតាយើងដើរទៅកន្លែងណាក៏ត្រូវតែមើលឆ្វេងមើលស្ដាំមើលមុខមើលក្រោយហើយយើងទៅជួបមិត្តភ័ក្តិស្គាល់គ្នាអ្នកភូមិអ្នកស្រុកអីស្គាល់គ្នាពេលណាដែលគាត់ស្គាល់ខ្ញុំគឺគាត់មានពាក្យតែមួយដូចគ្នាទេគឺថាសូមឲ្យលោកបណ្ឌិតនឹងប្រយ័ត្នប្រយែងខ្លួនបាទហើយខ្ញុំក៏បានត្រឹមតែញញឹមឲ្យសើចដាក់គាត់វិញថាឥឡូវឲ្យខ្ញុំប្រយ័ត្នមិនបើខ្ញុំមកតែម្នាក់ឯងអញ្ចឹងបងសូមវិញតែកូនក្មេងមួយយកតែបងងតូចវាយខ្ញុំព្រោះខ្ញុំមិនដឹងបានអីតគេទេបាទនេះវាជារឿងពិតជាបាទយើងខ្ញុំនៅស៊ីស្រីជាពិសេសខ្ញុំបាទផ្ទាល់ដែលអាសាសម្ភាសលោកនឹងក៏សូមផ្ដាំដដែលឡើងវិញដែរដូចអ្នកដតីផ្ដាំលោកបណ្ឌិតដែរសូមប្រយ័ត្នប្រយែងខ្លួនផងលោកបណ្ឌិតហើយសូមអរគុណលោកបណ្ឌិតតែត្រឹមនេះហើយសូមមានសុវត្ថិភាពដូចខ្ញុំបាទបានជូនពរពីខាងដើមបាទហើយសូមជម្រាបលាលោកបណ្ឌិតតែត្រឹមនេះដល់ពេលវេលាវាអស់ទៅហើយបាទបាទសូមអរគុណបាទលោកជំនាញបុតបាទបាទលោកនឹងជាទីមេត្រីដូចខ្ញុំបាទបានជម្រាបពីខាងដើមការសម្ភាសវិភាគទៅលើថាតើការស្ដារសេដ្ឋកិច្ចប្រទេសកម្ពុជាក្នុងបរិបទដែលមានជំងឺដែលបង្កដោយវីរុសថ្មីដែលគេហៅថាជំងឺ COVID-19 ហើយនឹងអាចនឹងហើយនឹងការបាត់បង់ទៅថ្ងៃមុខនៅប្រព័ន្ធអនុគ្រោះពន្ធ 20% នេះនឹងមានប៉ះពាល់ដល់កម្ពុជាយ៉ាងណានោះយើងនឹងបន្តបទសម្ភាសរបស់យើងនៅក្នុងមានអ្នកជំនាញថ្មីមួយទៀតមកចូលផ្ដល់បទសម្ភាសនៅក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទសូមអញ្ជើញលោកអ្នកនាងតាមដានការផ្សាយរបស់យើងនៅក្នុងទូរទស្សន៍អាស៊ីសេរីនាពេលបន្តិចនេះបាទបាទប្រជាពលរដ្ឋ10គ្រួសារនៅភូមិកោះកោស្ថិតក្នុងខេត្តកណ្ដាលបន្តទាមទារឲ្យអាជ្ញាធរជួយផ្ដល់ដំណោះស្រាយបន្ទាប់ពីផ្ទះរបស់ពួកគាត់បាក់ធ្លាក់ចូលទឹកទន្លេដែលពួកគាត់បានអាងថាបណ្ដាលមកពីការបូមខ្សាច់នៅតំបន់នោះចំណែកអភិបាលខេត្តកណ្ដាលសន្យាថានឹងខិតខំពិនិត្យលទ្ធភាពដើម្បីបន្តដោះស្រាយជូនពួកគាត់ពីរដ្ឋធានី Washington លោកហេងរស្មីមានសេចក្តីរាយការណ៍អំពីរឿងនេះពលរដ្ឋចំនួន10គ្រួសារដែលរស់នៅភូមិកោះកោសង្កាត់រកាខ្ពស់ក្រុងត្រាក់ខ្មៅខេត្តកណ្ដាលត្អូញត្អែប្រាប់អាស៊ីសេរីថាពួកគាត់ពុំទាន់មានកន្លែងដែលត្រូវទៅនៅនោះទេបន្ទាប់ពីដីនិងផ្ទះរបស់ពួកគាត់បាក់ធ្លាក់ចូលក្នុងទឹកទន្លេកាលពីថ្ងៃទី22កុម្ភៈពលរដ្ឋរងគ្រោះម្នាក់លោកស្រីស៊ីមូនឡៃសៀងប្រាប់ថាពួកគាត់កំពុងបោះតង់ស្នាក់នៅលើដីតូចមួយដែលខាងក្រៅជាប់នឹងមាត់ច្រាំងទន្លេចំណែកខាងមុខជាប់ជាមួយនឹងផ្លូវជាតិលេខ 21A ដែលធ្វើឲ្យពួកគាត់ប្រឈមជាមួយនឹងការបាក់ធ្លាក់ចូលទន្លេនិងប្រឈមជាមួយនឹងគ្រោះថ្នាក់ចរាចរណ៍លោកស្រីអះអាងថាពួកគាត់បង្ខំចិត្តរស់នៅបថយបឋាននិងលំបាកបែបនេះដោយសារតែពួកគាត់ពុំមានលទ្ធភាពទិញដីនិងផ្ទះសម្រាប់រស់នៅកន្លែងផ្សេងទៀតនោះទេព្រោះពួកគាត់សត្វតែជាអ្នកដែលមានជីវភាពក្រីក្រពលរដ្ឋរូបនេះសម្ដែងការសោកស្ដាយដែលផ្ទះរបស់លោកស្រីខំប្រឹងរកលុយសាងសង់អស់ជាង4000ដុល្លារក៏ប៉ុន្តែត្រូវបានបាក់ធ្លាក់ចូលទឹកទន្លេទាំងស្រុងខ្ញុំទៅអស់ហ្មងមានបានរើរួចអីមកផងគ្រប់ទៅអស់ហ្មងស្អីក៏យកអត់បានគាត់អ្នកនៅមុនគាត់ថាមកពីការបងខ្សែគួយគាត់អត់បើឆ្លប់ជួបប្រទេសអញ្ចឹងតែទៅមកបងខ្សែនេះអញ្ចឹងណាហើយវាចេះឡេះបាក់បន្តបើតែខ្ញុំទៅមកនៅ5ឆ្នាំខ្ញុំក៏មិនដឹងថាខ្លាំងខ្លាយរបៀបម៉េចដែរបើគាត់អ្នកនៅមុនគាត់យល់ថាមកពីការបងខ្សែអញ្ចឹងតែពេលដែលខ្ញុំឃើញគាត់បងខ្សែនៅចំក្រោយតែខ្ញុំនឹងហ្មងលោកស្រីស៊ីមុនឡៃសៀងស្នើសុំឲ្យអាជ្ញាធរពាក់ព័ន្ធទាំងអស់ជួយផ្ដល់ដំណោះស្រាយសមរម្យដូចជាផ្ដល់ដីនិងថវិកាសម្រាប់សាងសង់លំនៅឋានឡើងវិញនិយាយទៅថាវាពិបាកហ្មងបងឯងមើលកូនទូចទូចឲ្យអត់មានកន្លែងដេកពួនទេហើយដេកនៅហាឡើងនៅពីមុខហ្នឹងឲ្យមុខໄខក្រោយឥឡូវឥឡូវតតគ្នាទៀតឯហ្នឹងឲ្យខ្ញុំចង់ឲ្យគាត់មានដូចចាំ
ង់មានកន្លែងរស់នៅឲ្យដូចពីមុនមកវិញចឹងហ្មងហ្មងព្រោះឯងពូខ្ញុំក៏គ្មានសមត្ថភាពឯណាដែរព្រោះឯងរត់ទៅមួយថ្ងៃថ្ងៃរត់បានតែមករស់ទេនិយាយទៅជីវភាពពួកខ្ញុំហើយតទៅអស់ចឹងចិត្តគ្មានអីពឹងហ្មងនិយាយទៅបើគាត់បានជួយថាមកចប់ហ្មងមកជួយមានដីមានផ្ទះមានអីចឹងក៏ខ្ញុំអរគុណដល់គាត់មែនមិនភ្លេចគុណមកអរគុណមកជីវិតហ្មងនិយាយទៅពលរដ្ឋមួយគ្រួសារទៀតគឺលោកស្រីបច្ចន្ទាអាយុ50ឆ្នាំថ្លែងថាលោកស្រីរស់នៅទីនេះតាំងពីឆ្នាំ1993មកមិនដែលមានការបាក់ច្រាំងទន្លេខ្លាំងបែបនេះទេហើយទើបតែបាក់ខ្លាំងនៅក្រោយពេលដែលបូមខ្សាច់នៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះលោកស្រីរំពឹងថាអាញាធរនឹងផ្ដល់សំណងខ្លះៗដល់ពួកគាត់តែខ្ញុំទៅ5ម៉ែត្រកន្លះក្រោយ10ម៉ែត្រលើប៉ាំងស័យក្រុមហ្នឹងខ្ញុំចាក់ស្អាតបាក់ទៅហ្មងវាយយអត់បានហ្មងព្រោះតាមមនុស្សបានតាមយកមកម៉ាយខ្ញុំចាស់ខ្ញុំចង់ឲ្យអាធរគិតគូរហូតកន្លែងឲ្យខ្ញុំនៅហងខ្ញុំបាក់ច្រាំងអស់ហើយខ្ញុំម៉ាយខ្ញុំអត់មានផ្ទះសំបានមានអីទៀតទេខ្ញុំមានទីពឹងតាអាធរហ្នឹងជួយដោះស្រាយឲ្យខ្ញុំផងខ្ញុំអត់មានអីទេខ្ញុំម៉ាយរួយអត់បានទេហើយចាំដាក់ចាស់ឲ្យកូនដល់4នាក់ទៀតហេតុការបាក់ដីច្រាំងនឹងផ្ទះចូលទឹកទន្លេនេះកើតមានឡើងកាលពេលវេលាម៉ោង4ព្រឹកថ្ងៃទី22កុម្ភៈផ្ទះដែលរងគ្រោះប៉ះពាល់មានចំនួន10ខ្នងក្នុងនោះមានផ្ទះ3ខ្នងបានធ្លាក់ចូលទន្លេទាំងស្រុងចំណែក7ខ្នងទៀតបាក់ស្រុតចូលទន្លេខ្លះនៅសល់ខ្លះនិងបានរុះរើចេញផ្ទះភាគច្រើនធ្វើពីឈើចំណែកជញ្ជាំងនិងដំបូលប្រាក់សង្កសីហេតុការនេះពុំមានមនុស្សរងរបួសនោះទេដោយសារតែម្ចាស់ផ្ទះគេចេញទាន់ពេលវេលាជនរងគ្រោះទាំងនោះអះអាងដូចគ្នាថាការបាក់ដីច្រាំងនិងផ្ទះរបស់ពួកគាត់ជាបន្តបន្ទាប់គឺដោយសារតែកន្លងមកមានសកម្មភាពបូមខ្សាច់រ៉ាំរ៉ៃនៅតំបន់នោះបើទោះបីជាប្រជាពលរដ្ឋតវ៉ាឲ្យអាជ្ញាធរបញ្ឈប់យ៉ាងណាក៏ដោយក៏មិនអស់ដែរពលរដ្ឋបញ្ជាក់ថាសាឡង់បូមខ្សាច់ទាំងនោះភាគច្រើនជាជនជាតិវៀតណាមក៏ប៉ុន្តែពួកគាត់ពុំស្គាល់ឈ្មោះទាំងអស់នោះទេក៏ប៉ុន្តែក្នុងនោះមានឈ្មោះក្រុមហ៊ុនលេងជីងមួយដែរអភិបាលខេត្តកណ្ដាលលោកកុងសុផាន់មានប្រសាសន៍ថាអញ្ញាធោពពាន់បានចុះទៅពិនិត្យសិក្សាទីតាំងជាក់ស្ដែងនិងបានជួបប្រជាពលរដ្ឋរងគ្រោះជាបន្តបន្ទាប់ហើយបានរកឃើញថាទីតាំងដែលមានបញ្ហានោះគឺជាចំណុចកោងនៃទឹកទន្លេដែលងាយនឹងធ្វើឲ្យទឹកហូរបុកបាក់ដីច្រាំងលោកអះអាងថាការបាក់ស្រុតនេះមិនមែនបណ្ដាលមកពីការបូមខ្សាច់នោះទេព្រោះការបូមខ្សាច់នេះនៅឆ្ងាយពីកន្លែងកើតហេតុជាង1គីឡូម៉ែត្រចំពោះវិធានការជួយសង្គ្រោះជនរងគ្រោះវិញអភិបាលខេត្តរូបនេះបញ្ជាក់ថារដ្ឋបាលខេត្តកណ្ដាលពុំមានដីទំនេរសម្រាប់ចែកជូនប្រជាពលរដ្ឋទាំងនោះទេក៏ប៉ុន្តែអាជ្ញាធរខេត្តកំពុងធ្វើចលនាមនុស្សធម៌ពីសប្បុរសជនដើម្បីប្រមូលថវិកាខ្លះៗនិងគ្រឿងបរិភោគរួមទាំងសម្ភារៈប្រើប្រាស់មួយចំនួនចែកជូនដល់ពួកគាត់ក្នុងនោះខាងកាកបាទក្រហមបានផ្ដល់ថវិកាចំនួន40ម៉ឺនរៀលក្នុងមួយគ្រួសាររួចទៅហើយទោះជាយ៉ាងណាលោកសន្យាថាអាជ្ញាធរនឹងខិតខំពិនិត្យលទ្ធភាពដើម្បីជួយប្រជាពលរដ្ឋរងគ្រោះបន្តទៀតយើងយកចាត់ថាវិការណាទៅទិញដីទិញផ្ទះឲ្យគាត់ទេបងព្រោះអានេះវាជាគ្រោះធម្មជាតិមួយដែលលោកស្នាក់នៅនៅជាប់ច្រាំងទន្លេអញ្ចឹងណាបាទមួយទៀតខ្ញុំក៏បានទៅវិធីការជូនទៅឯកឧត្តមលោកទទួលបន្ទុកខាងគ្រូមហន្តរាយផងដែរថាតើយើងអាចប្រើវិធីដូចជាជួយទប់កុំឲ្យវាបាក់បន្តិចទៀតបើមិនយើងនៅតែមិនមើលទេវាអាចបាក់ដល់ខ្នងកស៊ូអញ្ចឹងបងហើយវាប៉ះពាល់ច្រើនជាងនឹងហ្នឹងហើយអញ្ចឹងប្រហែលជាយើងយករបៀបដោះស្រាយនៅកំពង់ចាមដោះស្រាយនៅមុខកំពូលក៏ធំប្រមត្តកម្មជីវតាមដែលយើងបានតោះកន្លងមកណាបងយើងប្រហែលជាយកទម្រង់នឹងអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលលោកយូមនីរ័ត្ននិងលោកវិចទើសូណាជាច្រើនដងតែពុំមានអ្នកទទួលប្រធានចលនាមេដាធម្មជាតិលោកអាឡិចហ្គនសាលេសឌីវីសិនមានប្រសាសន៍ថាបើទោះបីជាអាញាធរកម្ពុជាអះអាងជារឿយៗថាការបូមខ្សាច់ផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនិងមិនបង្កផលប៉ះពាល់ក៏ដោយក៏លោកមើលឃើញថាអាជីវកម្មនេះបានផ្ដល់ផលប៉ះពាល់ធំធេងសម្រាប់បរិស្ថានធនធានមច្ឆាជាតិនិងការបាក់ច្រាំងទន្លេបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ការរស់នៅរបស់ប្រជាពលរដ្ឋមិនអាចប្រកែកបានឡើយសកម្មជនបរិស្ថានរូបនេះពិនិត្យឃើញថាការអនុញ្ញាតឲ្យមានសកម្មភាពបូមខ្សាច់ពីសំណាក់ក្រសួងរាយនឹងធម្មពលនិងអាជ្ញាធរពាក់ព័ន្ធកម្ពុជាពោពេញទៅដោយអំពើពុករលួយព្រោះធ្វើឡើងដោយមានការបិទបាំងគ្មានដំណាភៀមនិងគ្មានការពិគ្រោះយោបល់ជាមួយនឹងប្រជាពលរដ្ឋនៅមូលដ្ឋានហើយក៏មិនមានអ្នកណាដឹងច្បាស់ឡើយថាការបូមខ្សាច់នោះទំហំប៉ុន្មានម៉ែត្រនិងមានរយៈពេលប៉ុន្មាននោះទេប្រ
បាយការណ៍មួយដែលចេញពីសាកលវិទ្យាល័យនៅអាមេរិកផងអង់គ្លេសផងហ្នឹងដែលជារបាយការណ៍បែបបច្ចេកវិទ្យាហ្នឹងនិយាយច្បាស់ថានៅតាមទន្លេមេគង្គទន្លេបាសាក់ហ្នឹងទន្លេសាបហ្នឹងកំពុងតែមានសកម្មភាពបូមខ្សាច់ច្រើនជ្រុលដែលជាកត្តាធ្វើឲ្យបាក់ច្រើនជាប្រព័ន្ធអាហ្នឹងគឺជាចំណុចដែលមិនអាចបកកាយបានទេហើយនៅពេលដែលក្រសួងរាយធម្មពលឬក៏អាជ្ញាធរដែននៃនិយាយថាបាក់ច្រើនគឺដោយសារគ្រោះធម្មជាតិឬក៏បាក់ច្រើនដោយសារអាទីតាំងនោះគឺជាកន្លែងកោងយ៉ាងទៅអាហ្នឹងជាលេសសត្វសាដែលមិនអាចទទួលយកបាន 90% ទេហើយយើងមានតាមដានអំណាងទី1ប្រជាជនដែលរស់នៅក្នុងតំបន់មូលដ្ឋាន 20-30 ឆ្នាំកន្លងមកដែលគេឃើញផ្ទាល់នឹងភ្នែកពីមុនអត់បូមអត់សូវបាក់ឥឡូវបូមបាក់ជាប្រព័ន្ធគ្រប់ទីកន្លែងប្រធានចលនាមេដាធម្មជាតិរូបនេះយល់ថាអាជ្ញាធរពាក់ព័ន្ធជាពិសេសក្រសួងរាយនឹងធម្មពលរួមជាមួយនឹងក្រុមហ៊ុនបូមខ្សាច់នៅតំបន់នោះបាទទោះបីជាបញ្ឈប់សកម្មភាពបូមខ្សាច់យូរមកហើយក្តីក៏នៅតែមានកាតព្វកិច្ចទទួលខុសត្រូវក្នុងការផ្ដល់សំណងជូនប្រជាពលរដ្ឋរងគ្រោះឲ្យបានសមរម្យនិងគ្រប់គ្រាន់សម្រាប់ពួកគាត់បម្លាស់ទីទៅរស់នៅកន្លែងផ្សេងទៀតដែរតាមលទ្ធផលនៃការសិក្សាស្រាវជ្រាវមួយរបស់សាកលវិទ្យាល័យ Southampton នៃប្រទេសអង់គ្លេសដែលបានចេញផ្សាយកាលពីថ្ងៃទី13ខែមករាបានរកឃើញថាការបូមខ្សាច់នៅតាមដងទន្លេកម្ពុជាគឺបានធ្វើឲ្យបាត់ទន្លេខុងជ្រៅហើយជាមូលហេតុដែលនាំឲ្យបាក់ច្រាំងទន្លេបាក់រលំផ្ទះប្រជាពលរដ្ឋនិងហេដ្ឋារចនាសម្ព័ន្ធផ្លូវតាមបណ្ដោយមាត់ទន្លេក្រុមអ្នកស្រាវជ្រាវបានរកឃើញថាបាត់ទន្លេនៅតំបន់ខ្លះត្រូវបានគេបូមខ្សាច់ខុងជ្រៅ8ម៉ែត្រនិងប្រវែង42ម៉ែត្រក្នុងមួយកន្លែងគណៈការបូមខ្សាច់ចេញពីបាត់ទន្លេត្រឹមតែ2ម៉ែត្រគឺល្មមគ្រប់គ្រាន់ធ្វើឲ្យបាក់ដីនៅមាត់ច្រាំងទន្លេទៅហើយចោះទម្រាំការបូមខ្សាច់ជ្រៅ8ម៉ែត្រឬជ្រៅជាងនេះនោះការបាក់ច្រាំងទន្លេរឹតតែធំធេងជាងនេះលោកបណ្ឌិតជូលៀនលេលីនអះអាងថាការសិក្សាស្រាវជ្រាវនេះបានបង្ហាញយ៉ាងច្បាស់ថាការបាក់ច្រាំងទន្លេកាន់តែរីករាលដាលដែលប្រជាពលរដ្ឋរាយការណ៍ក្នុងប៉ុន្មានឆ្នាំចុងក្រោយនេះគឺបណ្ដាលមកពីការបូមខ្សាច់យ៉ាងសម្បើមនេះឯងខ្ញុំបាទហេងរស្មីអាស៊ីសេរី២រដ្ឋធានីវ៉ាស៊ីនតោន